អ្នកទាំងអស់គ្នាថ្ងៃនេះសប្បាយទេសប្បាយសប្បាយខ្លាំងណាស់ថ្ងៃតើវ៉ៅតើវ៉ៅពួកយើងជួបជុំគ្នាសប្បាយមែនតើខ្ញុំជួយចិត្តអ្នកទាំងអស់គ្នាអញ្ចឹងមើលទៅដល់តាសាត្រូវបានមើលដល់ក្រុមនឹងទឹកដែលអាចបំបីឯកតកម្មនឹងបានរោ